នៅទីបំផុតសហរដ្ឋអាមេរិកបានប្រកាសបដិលកញ្ចប់ទឹកប្រាក់រាប់លានដុល្លារសហរដ្ឋអាមេរិកដល់ក្រុមហ៊ុនផលិតអាវុធសម្រាប់ទាំងមីស៊ីលសវាកុមប្រេមិតវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube <coughs> ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រេមិតពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមគំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផង ក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសផ្តល់កិច្ចសន្យាក្នុងទំហំទឹកប្រាក់ចំនួន75.4លានដុល្លារសហរដ្ឋអាមេរិកដល់ក្រុមហ៊ុន Lockheed Martin ដើម្បីទិញកាំជ្រួចមីស៊ីលយោធាចំនួន40បាទសំដៅ54គ្រាប់ត្រឹមខែកញ្ញាឆ្នាំ2025ក្រសួងការបរទេសបាននិយាយកាលពីថ្ងៃច័ន្ទថាក្រុមហ៊ុន Lockheed Martin missile and fire control ដែលមានទីតាំងនៅក្នុងទីក្រុង Gren Praia Baria របស់រដ្ឋតិចសាស់បានទទួលប្រាក់ចំនួន77លាន420ម៉ឺនដុល្លារសហរដ្ឋអាមេរិកបាទសំដៅ20,000ដុល្លារសហរដ្ឋអាមេរិកកំជ្រួច missile នេះ បាទក្នុងកិច្ចសន្យាសម្រាប់ទិញកាំជួយមីស៊ីលអវយរប្រហារចំនួន54គ្រាប់កាំជួយមីស៊ីលនេះគឺជាមីស៊ីលប្លោងយុទ្ធសាស្ត្រដែលត្រូវបានបង្កើតឡើងដើម្បីជំនួយប្រព័ន្ធមីស៊ីលអវយរប្រហារបាញ់ពីដីទៅអាកាសនាពេលបច្ចុប្បន្ននេះក្រសួងការពារជាតិបាននិយាយថាខ្លួនមានការស្ទាក់ស្ទើរក្នុងការផ្ដាល់កាំជួយរយៈចម្ងាយឆ្ងាយបែបនេះ stock របស់អាមេរិកទៅកាន់ប្រទេសអ៊ុយក្រែនដោយសារតែការព្រួយបារម្ភថារុស្ស៊ីអាចຈັດទុកវាថាជាបង្កើនបាចំនួនថែមទៀតជាចុងក្រោយក្រសួងការពាជិះបានបំផានថាក្រុមហ៊ុន Lockheed Martin ត្រូវបានគេរំពឹងថានឹងបញ្ចប់ការងារក្នុងកិច្ចសន្យានេះត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2025ប្រពៃស្ព័តនិង អ៊ីចឹងបងប្អូនទាំងអស់គ្នាចាំបាស់ហើយថាសាររដ្ឋអាមេរិកគឺប្រកាសទីញបាមីស៊ីលណប្រិមត្តបាយកទៅជួយអ៊ុយក្រែនអត់អាចយកបាគេហៅថាគេហៅថាមីស៊ីលនៅក្នុងស្តុករបស់អាមេរិកនឹងយកទៅជួយអ៊ុយក្រែនបានទេខ្លាចរុស្ស៊ីបាខ្លាចរុស្ស៊ីលេងអាមេរិកដែរប្រិមត្តបាមិនមែនលេងសើចទេបាមិនមែនលេងសើចទេតែប្រហែលគឺប្រហោងហើយបងប្អូនបាគឺប្រហែលគឺប្រហោងហើយ អ៊ីចឹងបងប្អូនទាំងអស់គ្នាតេតតងបានតំណឹងប៉រ៉ាមិននេះប្រិយមត្តចូលរੂមបានបញ្ជាក់មតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឺលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តៃអភិទុចាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា